ថ្ងៃហ្នឹងមកបែបអឺបកាស្រស់មឹកស្រស់ម្ដងថ្ងៃហ្នឹងធ្វើគោឡើងភ្នំបងអូនហ្នឹងហើយមិនមែនគោឡើងភ្នំទេព្រោះថាអត់មានឆ្នាំងឡើងភ្នំចឹងហើយកុំឲ្យវាញ៉ៃញ៉ៃច្រើនដាក់ឯងអឺនេះហ្មងទៅដាក់ខ្ទះយកហ្មងទៅហ្នឹងហើយហ្នឹងហើយយើងលាយសាច់គោបន្តិចលាយរឿងសម្បកខ្លាយខ្លះអញ្ចឹងណាបងអូនហើយយើងទៅវាល្មមហើយហ្នឹងហើយហើយនេះយកដល់ដាក់ខ្ទះយកគោយកគោយកបងអូនហើយហ្នឹងហើយអាហ្នឹងហៅគោចុកខ្ទះហើយហ្នឹងហើយហើយមានអីទៀតមានតែប៉ុណ្្នឹងហើយហើយក៏យកមកហូបអញ្ចឹងទៅណា នឹងខ្ទះលើកទី2ហើយហូបអស់ដល់ពាក់កណ្ដាលហើយហើយធ្វើ ញ៉ាំតមិនមី ហឹមជាតិហ្មងហើយកាន់ឆ្ងាញ់តែម្ដងនឹងហើយលេងចង់មកខែហ្នឹងតខែឲ្យបានឃ្លានទៀត។